លោកណែនជាទីគោរពរយៈពេល2ឆ្នាំចាប់តាំងពីការចាប់ផ្ដើមនៃជម្លោះរុស្ស៊ីអ៊ុយក្រែនពិភពលោកនៅតែបន្តប្រឈមមុខនឹងផលប៉ះពាល់ដ៏ធំធេងនៃវិបត្តិដ៏យូរអង្វែងនេះវាប៉ះពាល់ទៅដល់ទំនាក់ទំនងអន្តរជាតិសេដ្ឋកិច្ចនិងជីវិតប្រចាំថ្ងៃ។ថ្ងៃនេះខ្ញុំនិងសារ៉ាត់នឹងជជែកពីវិបត្តិមនុស្សធម៌បង្កដោយការឈ្លានពានរបស់រុស្ស៊ីស្ថានភាពនៃសកម្មភាពយោធាការគ្រប់គ្រងអន្តរជាតិនិងមេគាដល់ពិបាកក្នុងការឈពទៅរកសន្តិភាព។ ច្បាប់ទីឆ្នាំនៅក្នុងចំនួនរងវៀងរុស៊ីនៅអ៊ុយក្រែនតើអ្វីជាផលប៉ះពាល់ខ្លាំងបំផុតទៅលើប្រជាជនស៊ីវិលនៃប្រទេសទាំងពីរសន្តិទេសតថាពីថ្ងៃទី2ថ្ងៃទៀតបន្តគឺជាថ្ងៃគម្រប់ខួប2ឆ្នាំគតក្នុងការឈលៀនពីរបបរុស៊ីទៅលើអ៊ុយក្រែនរុស៊ីបានបាល់កាវីប្រហារទៅលើអ៊ុយក្រែនជាង4000លើកជាចានគឺបះចំកន្លែងអប្រងនិងការវីប្រហារជាង1300លើកទៅលើកន្លែងថែទាំសុខភាព ចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ផ្ទះជាង1.5សែនខ្នងត្រូវបានបំផ្លាញហើយជនស៊ីវិលជាង10000នាក់ត្រូវបានសម្លាប់ហើយមានមនុស្សរាប់10000នាក់ផ្សេងទៀតរងរបួសនៅក្នុងចំនួននេះតាមគណៈកម្មការសង្គ្រោះអន្តរជាតិដែលហៅថា IOC បានឲ្យដឹងថាប្រជាជនអ៊ុយក្រែនជិត10លាននាក់បានផ្លាស់ទីលំនៅជាថ្មីប្រជាជនអ៊ុយក្រែនជាង14លាន600000នាក់នឹងត្រូវការជំនួយមនុស្សធម៌នៅក្នុងឆ្នាំ2024នេះ អ្នកគ្រូនៅប្រហែលជាមួយភ្នាក់ងារ3នៃចំនួនប្រជាជនរួមទាំងកុមារ1.5សែនកំពុងតែជួបបញ្ហាសុខភាពផ្លូវចិត្តដោយតူតួរងពីលក្ខណ្ឌដូចជាបញ្ហាធ្លាក់ទឹកចិត្តការថប់អារម្មណ៍និងជំងឺស្ត្រេស ក្រៅពីការបះតង្កៃផ្លូវចិត្តធ្ងន់ធ្ងរជាដើមជនភៀសខ្លួនអ៊ុយក្រែន6លាននាក់បានចេញទៅស្វែងរកទីសវត្ថភាពនៅទីតាំងផ្សេងៗនៅក្នុងប្លុកអឺរ៉ុបជាដើមក៏ប៉ុន្តែនៅតែជួបបញ្ហាលើឧបសគ្គនៅក្នុងការតតួរនៅក្នុងសេវាសំខាន់សំខាន់និងជួយដល់គ្រួសាររបស់ពួកគេរបាយការណ៍បញ្ជាក់ថាប្រហែលជា40ទៅ60%តែប៉ុណ្ណោះនៅក្នុងជនភៀសខ្លួនអ៊ុយក្រែនមានការងៃធ្វើនៅក្នុងមុខតំណែងដែលតតួរបានជំនាញទៀត ខ្វះមជ្ឈបាយដើម្បីត្រੋត្រងខ្លួនឯងតាមពត៌មានសុធាមុនការវិលុកពេញទំហឹងនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ចំនួនដល់រាមរៃរវាងរុស្ស៊ីនិងអ៊ុយក្រែននេះបានចាប់ផ្ដើមតាំងពីឆ្នាំ2014មកម្ល៉េះ នៅពេលនោះរុស្ស៊ីបានបញ្ចូលនៅតំបន់ឧបទ្វីបគ្រីមីរបស់អ៊ុយក្រែនស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួនហើយក៏បានចាប់ផ្តើមគាំទ្រក្រុមបំបែកខ្លួនដែលគ្រប់គ្រងរុស្ស៊ីនៅ phía ខាងកើតរបស់អ៊ុយក្រែន ទីក anyway ាក់កសម្គ so like ួរការប្រយុទ្ធគ្នាក្នុងរយៈពេល8ឆ្នាំបន្ទាប់បណ្តាលឲ្យមនុស្សដォទៅជាង3000000អ្នកបានស្លាប់ការផ្លាស់ទីលំនៅជាង800000អ្នកផ្សេងទៀតនឹងធ្វើឲ្យប្រជាជនអ៊ុយក្រែនជិត3លានអ្នកត្រូវការជំនួយមនុស្សធម៌នេះបើយោងតាមការចេញផ្សាយរបស់គណៈកម្មការសង្គ្រោះអន្តរជាតិហៅកាត់ថា ICRC មួយនេះទៅដែលក៏ប៉ុន្តែយ៉ាងណាក្តី ICRC ដែលមានមូលដ្ឋាននៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកមួយនេះ ព <chat> ុំមានរបាយការណ៍អំពីជនស៊ីវិលដែលរងផលប៉ះពាល់ឬក៏ស្លាប់នៅប្រទេសរុស្ស៊ីក្នុងចំនួនរយៈពេល2ឆ្នាំមកនេះនោះទេសារ៉ាត់សង្គ្រាមនេះមិនមែនជារឿងចៃដន្យទេតើមានដើមចောင်းអ្វីដែលនាំឲ្យរុស្ស៊ីបើកការវិលប្រហារទៅលើអ៊ុយក្រែនកាលពី2ឆ្នាំមុននោះសាធិនេះគឺជាសំណួរសំខាន់មែនទែនបើយោងតាមសារព័ត៌មាន OT បានចេញផ្សាយថារុស្ស៊ីបានចាប់ផ្ដើមវិប្រហារទៅលើកូនដាវយុទ្ធានៅក្នុងប្រទេសអ៊ុយក្រែន នៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នឹងគឺនៅប្រមាណថ្ងៃបន្ទាប់ពីការទទួលស្គាល់ឯករាជ្យនៃសាធារណរដ្ឋចំនួន2គឺ Donetsk និង Luhansk អំពីអ៊ុយក្រែនទីក្រុងមូស្គូបានទទួលថាខ្លួនកំពុងតែការពារប្រជាជនស៊ីវិលនៅ Donbas ពីការឈ្លានពានរបស់រដ្ឋាភិបាលក្រុង Kyiv ឬក៏រដ្ឋាភិបាលអ៊ុយក្រែននេះហើយថាវាត្រូវបានបង្ខំឲ្យងាកទៅរកមជ្ឈបាយយោធាបន្ទាប់ពីអ៊ុយក្រែនបាន បងចៅនៅកិច្ចការងារចរចាកាទូតនៅក្នុងចំនួនស៊ីវើរបស់ខ្លួននៅភ ieck ខាងកើតអ៊ុយក្រែនកាលនេះហើយបានជារដ្ឋបាលតំបន់ដុនបាសបានស្នើឲ្យរុស្ស៊ីជួយទប់ទល់ជាមួយនឹងការឈ្លានពានរបស់តេហានអ៊ុយក្រែនដែលកើតមាននូវប្រតិការយុទ្ធាពេញទំហឹងនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នេះ សារ៉ាត់ខ្ញុំសូមចែករំលែកពីហេតុផលប្រវត្តិសាស្ត្រនិងភូមិសាស្ត្រនយោបាយដែលនៅពីក្រោយការឈ្លានពានរបស់រុស្ស៊ីទី1គឺតំញាក់តម្ងន់ប្រវត្តិសាស្ត្រនិងអតក្សញ្ញានរុស្ស៊ីនិងអ៊ុយក្រែនចែករំលែកតំញាក់តម្ងន់ប្រវត្តិសាស្ត្រនិងវប្បធម៌នឹងគឺចាក់រឹសគល់ហ្មងជាមួយគ្នាដោយផ្នែកខ្លះនៃអ៊ុយក្រែនបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីនៅសម័យផ្សេងផ្សេងគ្នាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ជារឿយៗសារ៉ាត់បានសង្កត់ធ្ងន់ទៅលើ បេតិកភណ្ឌរួមរបស់ប្រទេសទាំងពីរនិយាយឲ្យចំទៅគឺរុស្ស៊ីចង់បានន័យថាអ៊ុយក្រែនជាទឹកដីរបស់ខ្លួនបលោះហើយទៅបវិមានក្រឹមឡាំងស្វែងរកការធ្វើអន្តរាគមន៍ផ្នែកយោធាម្ដងហើយម្ដងទៀតនិងទៀនទាទឹកដីរបស់ខ្លួនដោយស្របច្បាប់ដោយពណ៌ដនីថាជាកិច្ចខិតខំប្រឹងប្រែងដើម្បីបង្រួបបង្រួមទឹកដីរុស្ស៊ីជាប្រវត្តិសាស្ត្រនឹងឲ្យទៅជាទឹកដីតែមួយវិញទី2គឺយុទ្ធសាសភូមិសាស្ត្រនយោបាយរុស្ស៊ីបានសម្ដែងការប្រွいបរមអំពីយុទ្ធសាសពង្រីកទៅប៉ែកខាងកើតរបស់អង្គការ NATO និងទំង ដំណងដែលកាន់តែរងមួមរបស់អ៊ុយក្រែនជាមួយនឹងសហភាពអឺរ៉ុបនិងអង្គការ NATO ផ្ទាល់រុស្ស៊ីយល់ឃើញថាសមាជិកភាពរបស់អ៊ុយក្រែននៅក្នុងអង្គការ NATO នឹងគឺជាការកំរាមកំហែងឲ្យផ្ទាល់ទៅដល់សន្តិសុខជាតិនិងឥទ្ធិពលរបស់ខ្លួននៅអឺរ៉ុបខាងកើតទៀតគឺវាអាចរំលោភបំពានដូច្នេះហើយរុស្ស៊ីត្រូវតែការពារខ្លួនបើទោះបីជាការពារនោះជាការបំផ្លាញមួយទៀតទៅដល់ប្រទេសផ្សេងក៏ដោយ ទី3នយោបាយផ្ទៃក្នុងរបស់រុស្ស៊ីក៏រួមចំណែកនៅក្នុងការវាយប្រហារនេះដែរមនោសញ្ចេតនាជាតិនិយមបង្ហាញពីការការពៀវផលប្រយោជន៍ប្រជាឆាំងទៅនឹងការតន្ត្រានរបស់ប្រចាំប្រទេសអាចប្រមូលផ្តុំការគ្រប់គ្រងពីសាធារណៈចម្បោះរដ្ឋាភិបាលរបស់លោកពូទីនដែរស្រាប់ហើយមិនត្រឹមតែប៉ុណ្ណឹងវាបំផាយអារម្មណ៍ពីបញ្ហាក្នុងស្រុកផ្សេងផ្សេងទៀតទី4សន្តិសុខនិងផលប្រយោជន៍សេដ្ឋកិច្ចរុស្ស៊ីមានការប្រយុទ្ធបារម្ភអំពីផលប៉ះពាល់សេដ្ឋកិច្ចនិងសន្តិសុខនៃសមហារណកម្មអ៊ុយក្រែនជាមួយនឹងលោកខាងលិច ឧបុលនិងអតិពុលទៅលើការសម្ច្រជិតនយោបាយលើឆាកអន្តរជាតិដែលប៉ះពាល់ដល់ផលរញ្ញាភិបាលសេដ្ឋកិច្ចរបស់រុស្ស៊ីហើយនឹងមុខមាត់របស់រុស្ស៊ីក្នុងតំបន់ទិសដៅ សេចក្តីបតាមសធាលើកឡើងនេះការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនថ្ងៃទី24ខែកុម្ភៈឆ្នាំ2022គឺមានលក្ខណៈស្មុគស្មាញដែលរួមផ្សំដោយកត្តាប្រវត្តិសាស្ត្រនយោបាយនិងផលប្រយោជន៍សេដ្ឋកិច្ចជាការលុកលុយដែលអន្តរជាតិថ្កោទោសមិនសមសំចៃទៅលើប្រទេសរុស្ស៊ីស្រដាស់ក្រៅពី ការកកតោតើអង្គការ NATO សហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសផ្សេងៗទៀតជាដើមកំពុងតែដើរតួយ៉ាងដូចម្ល៉េះខ្លះនៅក្នុងចំនួនពេលនេះស្រាប់ស umnu ri samkhan mnten sothea sram reit NATO dae che sompon yuthea antra chet ពួកគេនឹងដើតួជាអ្នកជួយអ៊ុយក្រែនវីបឬក៏ទុបតួនឹងការវិលករបរុស្ស៊ីរហូតមកដល់ពេលនេះអាមេរិកនៅតែជាអ្នកផ្គត់ផ្គង់ជំនួយយោធាដល់ធំបំផុតដែលបានផ្ដល់ឲ្យអ៊ុយក្រែននៅជំនួយយោធាមានតម្លៃ44កណ្ដាប់សញ្ញា9000លានដុល្លារអាមេរិក ហើយអាចថានឹងផ្ដោតបន្ថែមទៀតកណាដាជំនួយថ្មីជាប់껫ត្រឹមសហរដ្ឋអាមេរិកមេរ៉ុនរួមសហភាពអឺរ៉ុបបានអនុម័តកញ្ចប់ថ្មីមួយទៀតដែលមានតម្លៃ54,000លានដុល្លារអាមេរិកដោយក្រៅហើយអឺរ៉ុបហើយនិងសមាជិកទាំង27របស់ខ្លួននឹងបានសន្យាថានឹងផ្ដល់ជំនួយយោធា49កាត់សញ្ញា7,000លានអឺរ៉ូចាប់តាំងពីមានការវិលមុខឬក៏សង្គ្រាមពី ប្រតិរុស្ស៊ីក៏ប <anoughly> ៉ុន្ត <ni>? ែទើបតែបានផ្ដល <temposumen> so, ់នៅទំហំទឹកប្រាក់ប្រមាណជា35កណាត់សញ្ញា2000លានអឺរ៉ូតែប៉ុណ្ណោះមុនពេលដែលថ្មីថ្មីនេះបានសម្រេចអនុម័តគ្នាចាប់ថ្មីទៀតតាមានគំនិតប្រយុទ្ធផ្ដាំអ வை ខ្លះសារ៉ាត់ដើម្បីចំពោះទៅโรកមេគីសន្តិភាពសុធាសំណួរនេះសំខាន់មែនតែនអ្នកវិភាគអ្នកការទូតបាននិយាយថាឆ្នាំ2024នេះនឹងคล้ายជាឆ្នាំនៅสงครามថ្មីមួយទៀតរវាងរុស្ស៊ីនិងអ៊ុយក្រែនដោយសារតា អ៊ុយក្រែនផ្ដាច់ញាបន្តប្រយុទ្ធដើម្បីតន្តាំយកទឹកដីឡើងវិញកាណាដាលោកពូទីនចង់ឃើញការចោះចាញ់ទាំងស្រុងរបស់រដ្ឋាភិបាលក្រុង كي វនេះបើតាម AFP ចុះផ្សាយនៅថ្ងៃទី21ខែកុម្ភៈនេះថ្មីថ្មីនេះលោកប្រធានត្បៃរុស្ស៊ីវ្លាឌីមៀពូទីនបានប្រាប់ថាប្រទេសលោកខាងលិចដឹងច្បាស់ហើយថារុស្ស៊ីនឹងមិនចាញ់សង្គ្រាមអ៊ុយក្រែននេះទេ បាតុបីជាអាមេរិករួមអង្គការ NATO សហការគ្នាជួយអ៊ុយក្រែនយ៉ាងណាក្តៅលោកពូទីនបានសង្កត់ធ្ងន់ថាប្រសិនបើជាអាមេរិក NATO លោកខាងលិចចង់បញ្ចប់នូវសង្គ្រាមការប្រយុទ្ធបងហូជាមពូកែត្រូវតែឈប់ផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនហើយការពិការវិជ្ជាឆ្នាំ2023ប្រធានប្រដៃអ៊ុយក្រែន Zelensky ដែលហាក់បីដូចជាមិនបន្តឥរិយាបថស្ ប <badant> ានច្រានចោលការចរចាសន្តិភាពជាមួយនឹងភៀគីរុស្សីសារតាមពិតទៅលັດតិភាពនៃការដោះស្រាយបញ្ហានេះគឺមានក៏ប៉ុន្តែវាទាមទារសម្មតិធានពីភៀគីទាំង雙ខាងនឹងក្របខណ្ឌសម្រាប់សន្តិសុខអន្តរជាតិដែលអាចដោះស្រាយកង្វល់របស់អ្នកពាក់ព័ន្ធទាំងអស់អញ្ចឹងសារ៉ាត់ខ្ញុំសូមបិទបញ្ចប់កិច្ចសន្និធិរបស់យើងនៅពេលនេះហើយជួបគ្នានៅឱកាសក្រោយអរគុណសារ៉ាត់អរគុណសន្តិភាព លោកនាយនេនជាទីគោរពកម្មវិធីអប្សរាទូន័យបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំរុសធាអ្នកដឹកនាំកម្មវិធីនិងក្រុមការងារសូមអរគុណនិងសូមគោរពលា